ក្រុមហ៊ុនធំធំរបស់អេស្ប៉ាញនិងអាល្លឺម៉ង់បង្ហាញឆន្ទៈបណ្ដាក់ទុនវិនិយោគនៅកម្ពុជាឲ្យបានកាន់តែច្រើនសេវាកម្មជួលរថយន្តគ្រប់ប្រភេទទាំងប្រទេសកម្ពុជាថៃនិងវៀតណាមសេវាកម្មទូកទំនើបល្បឿនលឿនទៅកាន់កោះរុងសន្លឹបនិងកោះស្ដេចកាលពីថ្ងៃទី15មិថុនាសមាគមអុកញ៉ាកម្ពុជាបញ្ចេញសេចក្តីប្រកាសព័ត៌មានស្ដីពីលទ្ធផលរបស់ប្រទេសភូសមាគមដែលបានចូលរួមអមដំណើរលោកស៊ុនចិនថុលឧបនាយករដ្ឋមន្ត្រីអនុប្រធានទី1ក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជាក្នុងបេសកកម្មទាក់ទីនឹងជំនួយវិនិយោគនៅប្រទេសអេស្ប៉ាញនិងអាល្លឺម៉ង់កាលពីថ្ងៃទី9ដល់ថ្ងៃទី14ខែមិថុនាកន្លងទៅតាមសេចក្តីប្រកាសព័ត៌មានរបស់សមាគមអុកញ៉ាកម្ពុជាបានបង្ហាញលទ្ធផលជារួមថាលោកកឹមទៀវរដ្ឋលេខាធិការក្រសួងពាណិជ្ជកម្មអេស្ប៉ាញបានបង្ហាញនូវចំណាប់អារម្មណ៍ជំរុញការវិនិយោគលើវិស័យហេដ្ឋារចនាសម្ព័ន្ធដឹកជញ្ជូនទិសយោអូសតធម្មពលកកឡើងវិញនិងប្រព្រឹត្តកម្មទឹកកខ្វក់ស្របគ្នានេះលោកស្រីអភិបាលរងក្រុងនីវរេមបីក៏បានវិនិច្ឆ័យខ្ពស់ចំពោះភាពជោគជ័យរបស់រាជរដ្ឋាភិបាលកម្ពុជាក្នុងការអភិវឌ្ឍសង្គមសេដ្ឋកិច្ចក្នុងរយៈពេល20ឆ្នាំចុងក្រោយនេះហើយក៏បានបង្ហាញនូវការគាំទ្រឲ្យមានក្រុមហ៊ុនអាល្លឺម៉ង់ទៅវិនិយោគនៅកម្ពុជាឲ្យបានកាន់តែច្រើនបន្ថែមទៀតគណៈដែលក្រុមហ៊ុនធំធំរបស់ប្រទេសទាំងពីរបានបង្ហាញអំពីចន្ទៈក្នុងការដាក់ទុនវិនិយោគការស្វែងរកដៃគូវិនិយោគក្នុងស្រុកនិងការចោះសិក្សាសក្តានុពលទីផ្សារកម្ពុជាជាស្ដែងក្នុងពេលដ៏ខ្លីខាងមុខ